ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី6 ខែសីហាឆ្នាំ2028មានឡើងរហូតដល់ទៅ$515នៅក្នុងបញ្ជីហើយបើយើងមើលទៅដោយតែបានជំរាបជូនពីដើមសប្តាហ៍អញ្ចឹងថានៅក្នុងសប្តាហ៍នេះមាសស្ថិតនៅក្នុងទំនោរឡើងបច្ចុប្បន្នវាកំពុងតែឈរនៅលើតម្លៃ$5,200នៅក្នុង1អោនលើ$2,500នៅក្នុង1អោនអញ្ចឹងទិសដៅរបស់វានឹងឆ្ពោះទៅតម្លៃ$560ឬក៏$570នៅក្នុងបញ្ជីប្រសិនបើវាអាចនៅបំបែកតម្លៃខ្ពស់នៅក្នុងរយៈពេលឆាប់ទេនេះកើតឡើងបន្ទាប់ពីយើងស្ដាប់អំពីបទការនៃការព្យាករឬក៏ការផ្ដល់សក្ខីកម្មតាមរយៈលោក Kevin Ross នៃកិច្ចប្រជុំនៃការដំឡើងអត្រាកាបៈរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកបើទោះបីជាមានការដំឡើងអត្រាកាបៈឬក៏មាននិន្នាការដំឡើងរហូតដល់ទៅ3ដងក្តីបច្ចុប្បន្ននេះសហរដ្ឋអាមេរិកហាក់បីដូចជាមានទំនោររវល់ចូលត្រឡប់ទៅការបោះពុម្ពលុយសារជាថ្មីហើយដែលជាព័ត៌មានដែលខ្ញុំនឹងជម្រាបជូនបងប្អូននៅបន្តិចទៀតនេះអ្វីដែលសំខាន់នៅក្នុងសប្តាហ៍នេះយើងកំពុងតែរងចាំរបាយការណ៍ Non-Farm Payroll របាយការណ៍ទីផ្សារការងាររបស់សហរដ្ឋអាមេរិកដែលมันបូកចូលនៅក្នុងវិស័យកសិកម្មនៅក្នុងថ្ងៃស្អែករបាយការណ៍មួយនេះនឹងបង្ហាញអំពីតម្លៃមាសថានឹងបន្តឡើងផុតឬក៏បន្តឡើងទៅ$530, $540, $570នៅក្នុងបញ្ជីសម្រាប់អ្នកដែលគាត់ចង់លក់មាសខ្លះហើយសម្រាប់ទីផ្សារ all time high មានថាដែលវាធ្លាប់ឡើងរហូតដល់ទៅ$600ជាងមិនទាន់មានទិសដៅទៅដល់តម្លៃនោះទេបើយើងផ្អែកទៅលើគោលនយោបាយរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកជាមួយនឹងភូមិសាស្ត្រព្រឹត្តិការណ៍មួយទៀតដែលយើងគួរឲ្យសមមនោដែរសម្រាប់ពិភពលោករបស់យើងហើយក្តីបារម្ភរបស់យើងក៏ចាប់ដើមមានថយចុះដែរគឺកិច្ចព្រមព្រៀងរវាងអូម៉ង់ជាមួយនឹងអ៊ៃរ៉ុនបងប្អូនដឹងច្រក Hormuz កាលពីដើមខ្ញុំហៅថាអូម៉ង់ច្រកសមុទ្រអូម៉ង់ហើយបន្តមកគេហៅថា Hormuz ព្រោះអាមេរិកកូរ៉េយើងក៏ហៅតាមគេមួយជំហានហ្នឹងគឺរបស់អ៊ីរ៉ង់មួយជំហានទៀតរបស់អូម៉ង់អញ្ចឹងប្រទេសទាំងពីរបានធ្វើកិច្ចព្រមព្រៀងជាមួយគ្នាតាក់ទងជាមួយនឹងការដឹកជញ្ជូនកប៉ាល់ទំនិញរួមជាមួយនឹងកប៉ាល់ប្រេងបានកំណត់នៅផ្លូវនាវាដែលអូម៉ង់និងអ៊ីរ៉ង់ឯកភាពលើភូមិសាស្ត្រនៃការឆ្លងកាត់នៅក្នុងច្រកសមុទ្រនឹងច្បាស់លាស់និងមានសេចក្តីរាយការណ៍ច្បាស់លាស់និងមានការត្រួតពិនិត្យច្បាស់លាស់និងការផ្ដល់ព័ត៌មានជូនគ្នាទៅវិញទៅមកច្បាស់លាស់ដើម្បីកុំឲ្យមានការវាយប្រហារទៅលើនាវាដឹកចម្បាំងឬក៏នាវាប្រេងនេះគឺជារឿងល្អប្រសិនបើវាកាត់ឡើងហើយស្របមែនហើយក៏វាធ្វើឲ្យតម្លៃមាសឬក៏ធ្វើឲ្យការបារម្ភអំពីធម្មពលវិបត្តិធម្មពលនឹងថយចុះផងដែរអញ្ចឹងក្នុងនោះកិច្ចព្រមព្រៀងអ្វីដែលគេផ្ដោតសំខាន់គឺការចេញចូលរបស់នាវាដឹកទំនិញវ៉ាន់ឬក៏នាវាប្រេងអញ្ចឹងការចូលគឺគេចូលតាមច្រករបស់អ៊ីរ៉ង់ដែលគ្រប់គ្រងហើយនាវាចេញទៅវិញគឺចេញតាមច្រកដែលអូម៉ង់បានគ្រប់គ្រងខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចតែជាមួយនឹងកិច្ចព្រមព្រៀងនេះមិនមែនកិច្ចព្រមព្រៀងសិទ្ធិសញ្ញាសន្តិភាពរវាងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ង់ទេប៉ុន្តែវាជាកិច្ចព្រមព្រៀងដែលអ៊ីរ៉ង់គាត់ចង់បើកផ្លូវឲ្យខ្លួនគាត់ដែរអ៊ីរ៉ង់ក៏ពឹងផ្អែកទៅលើច្រកហ្នឹងក្នុងការស្រូបទាញចំណូលតាមរយៈការនាំចេញចំពោះសេដ្ឋកិច្ចរបស់ខ្លួនដែលខ្ទេចខ្ទាំតាមរយៈការវាយប្រហារឬក៏ការទន្ទ្រានពីសហរដ្ឋអាមេរិកអញ្ចឹងយើងនឹងមានភាពប្រសើរចំពោះតម្លៃប្រេងឬតម្លៃដឹកជញ្ជូនរបស់ពិភពលោកហើយក៏មានភាពប្រសើរតាមរយៈការលែងទៅបារម្ភទៅជាមួយនឹងឧស្ម័នជាពិសេសនៅរកស៊ីក្រៅប្រព័ន្ធនៅក្នុងប្រទេសកម្ពុជាមានតកអីហ្នឹងដែលយើងឃើញលើកមុនក៏នៅហ្គាសឡើងថ្លៃពិបាកភ្នែកមើលមែនទេសម្រាប់តម្លៃមាសកំពុងតែស្ថិតនៅក្នុងការគាំពៀនៃភូមិសាស្ត្រនយោបាយតែម្ដងចំពោះបញ្ហារឿងនេះតោះមុនទៅដល់រឿងបន្តទៀតព័ត៌មានទី2យើងចូលតម្លៃមាសនិង support និង resistance ដើម្បីកុំឲ្យថាព័ត៌មានមាសនិយាយពីព័ត៌មានភូមិសាស្ត្រច្រើននិយាយពីព័ត៌មានសេដ្ឋកិច្ចច្រើនអ្នកខ្លះគាត់ចង់ស្ដាប់តែតម្លៃមាសទេគាត់ស្ដាប់ហើយគាត់ចេញដែរអ្នកខ្លះគាត់ស្ដាប់តែមាសហើយនឹង resistance ហ្នឹងគាត់ស្ដាប់ទៅគាត់ចេញទៅព្រោះហ្នឹងយើងអាចបូកស្វង់យកមកវិញតាមរយៈ comment របស់គាត់អញ្ចឹងណាតោះយើងចូលទៅលើតម្លៃមាសទាំងអស់គ្នាសម្រាប់តម្លៃមាសនៅក្នុងពេលបច្ចុប្បន្នស្ថិតនៅក្នុងតម្លៃ$519នៅក្នុងមួយជី$519នៅក្នុងមួយជីឬក៏$5,198.72សេននៅក្នុងមួយតម្លឹង$5,198.72សេននៅក្នុងមួយតម្លឹងសម្រាប់អោនគឺ$4,277.80សេននៅក្នុងមួយអោន$4,277.80សេននៅក្នុងមួយអោនក្រាមគឺ137.53សេននៅក្នុងមួយក្រាម137.53សេននៅក្នុង1ក្រាមគីឡូគឺ$137,539.56សេននៅក្នុង1គីឡូ$137,539.56សេននៅក្នុង1គីឡូប្រសិនបើមាសយើងនិយាយពី resistance តម្លៃខ្ពស់ទៅវិញណា
ប្រសិនបើមាសអាចប៉ះនៅក្នុងតម្លៃ$4,305នៅក្នុងមួយអោនវានឹងបន្តទៅតម្លៃ$4,315 $4,340 ឬក៏$4,360 ឯតម្លៃខ្ពស់របស់វាអាចនៅក្នុងតម្លៃ$4,375នៅក្នុងមួយអោនសម្រាប់តម្លៃដែលយើងរងចាំការបំបែកថ្មីរបស់វាគឺ$4,315ប្រសិនបើវាបំបែកតម្លៃនឹងហើយណាយើងនឹងឃើញមានអ្នកលក់យក profit ច្រើនបន្តិចចូលដល់$4,340គឺមានអ្នកលក់ចេញហើយអ្នកមានលក់ចេញដែលនឹងធ្វើឲ្យមាសវិលចុះវិលឡើងនៅក្នុងរង្វង់$4,200 $4,200 តែបើសិនបើមាសវាបន្តធ្លាក់មានតែគេលក់យក profit ហើយវាបន្តប៉ះនៅក្នុងតម្លៃ$4,270នៅក្នុងម៉ោងបងប្អូនត្រូវប្រយ័ត្ននៅក្នុងតម្លៃ$4,245នៅក្នុងម៉ោងនឹងគឺជាតម្លៃដែលអាចនឹងធ្វើឲ្យការលក់ខ្លាំងវាធ្លាក់បាក់ចុះទៅតម្លៃ$4,215ឬក៏បន្តធ្លាក់ចុះមកក្រោមនៅក្នុងរង្វង់$4,100ជាង$នៅក្នុងម៉ោងនេះសម្រាប់អ្នកជួញដូរប្រចាំថ្ងៃដែលខ្ញុំអាចជំរាបជូនបងប្អូនបាទឥឡូវយើងមានដំណឹងល្អខ្លះពីមាសហើយអញ្ចឹងសូមផ្ដាំទៅប្រិមិត្តមួយចំនួនដែលចូលចិត្តភ្ញាក់ផ្អើលទី1នៅពេលដែលមាសកើនឡើងខ្ញុំរំលឹកតិចណាការមាសឡើងខ្លាំងខ្ញុំបានលក់ហើយពេលហ្នឹងខ្ញុំថាខ្ញុំលក់ហើយខ្ញុំទៅទិញរបស់មួយសម្រាប់ការប្រើប្រាស់បន្ថែមខ្លួនខ្ញុំកាលហ្នឹងគឺ$550នៅក្នុងមួយជីខ្ញុំលក់នៅក្នុងតម្លៃហ្នឹងតែម្ដងព្រោះជាតម្លៃដែលខ្ញុំបានព្យាករណ៍ហើយជាតម្លៃដែលខ្ញុំគិតថាមាសបើឡើងទៅទៀតក៏វាមិនខ្លាំងណាស់សង្ឃឹមថាបងប្អូនចាំតែមាសបានឡើងខ្លាំងលើសពីការរំពឹងរបស់ខ្ញុំពីព្រោះមានការភ្ញាក់ផ្អើលនឹងការសម្បុកទិញខ្លាំងហើយពេលហ្នឹងក៏ខ្ញុំបានជំរាបជូនដែរតាមមាសបានឡើងលើសអំពីការពិតហើយវាឡើងរហូតដល់ទៅ$680នៅក្នុងមួយជីនៅក្នុងទីផ្សារនៅក្នុងស្រុកខ្មែរណាបន្តមកទៀតវាធ្លាក់មកវិញអញ្ចឹងអ្វីដែលខ្ញុំជំរាបជូនបងប្អូននៅពេលដែលមាសចាប់ផ្ដើមកើនឡើងបើមិនទាន់បានទទួលព័ត៌មានច្បាស់ទេកុំភ្ញាក់ផ្អើលទៅទិញវានឹងធ្វើឲ្យយើងជាប់នៅក្នុងតម្លៃខ្ពស់នៅពេលដែលមាសឡើងខ្លាំងសូម្បីតែកូនក្មេងសូម្បីតែរឿងកំប្លែងគេនិយាយណាអញ្ចឹងរបស់ដែលគេដឹងគ្រប់គ្នាវាមិនមែនថាជាកំណប់សម្រាប់យើងទេនឹងរឿងទី1ហើយចងចាំរឿងទី2តើតើជាមួយនៅពេលដែលមាសធ្លាក់ចុះកុំចេះទៅស្ដាប់អ្នកដែលគាត់វិភាគតាមអារម្មណ៍គ្មានការវាស់គ្មានការវែងគ្មានការចាក់បន្ទាត់ម៉ែតជំរាបជូនផ្លាស់ប្ដូរសម្ដីម្ដងចេះម្ដងចុះมันមាននៃការក្នុងការព្យាករណ៍មាសច្បាស់តែមិនមែនមានន័យថាបងប្អូនមិនត្រូវស្ដាប់ទេបងប្អូនស្ដាប់ទាំងអស់ដើម្បីយកហេតុផលយកមកផ្ទៀងផ្ទាត់ណាបើសិនបើគ្រាន់តែស្ដាប់ហើយគាត់និយាយគាត់ចោលក៏បើកមុំគាត់ស្រែកចឹងណាខ្ញុំមិនរីគុណគាត់ទេខ្ញុំចង់ដាស់តឿនកុំឲ្យយើងភ្ញាក់ផ្អើលអ្នកខ្លះលូកមាសចេញលូកមាសខាតប្រមាណក៏ខាតយកកាត់ចំណេញអ្នកដែលកំពុងតែលក់មាសចេញនោះគឺជាទ្រព្យសម្បត្តិសម្រាប់អ្នកដែលជួយដូរមាសនៅក្នុងរយៈពេលវែងពេលខ្លីយើងមើលសម្លឹងឃើញអ្នកទាំងអស់នោះគឺជាអ្នកដែលយកលុយមកដាក់ចូល free ដើម្បីឲ្យអ្នកដែលគាត់សន្សំមាសដើម្បីឲ្យអ្នកជួយដូរមាសគាត់ទទួលបានផលចំណេញតាមរយៈអ្នកដែលគាត់ភ្ញាក់ឡើងក៏ភ្ញាក់ចុះក៏ភ្ញាក់យកលុយមកដាក់ free ហើយស្ដាប់ព័ត៌មានទៅគេនិយាយពីណានោះចឹងទៅគ្មានភាពបតៈកលាគ្មានសាច់រឿងយើងទៅយើងគិតណាឥឡូវយើងចូលទៅដល់រឿងរបស់សហរដ្ឋអាមេរិកបន្តិចមាសក្នុងរយៈពេលត្រឹមតែ2ថ្ងៃឡើងជាង$200ជាងនៅក្នុងមួយអោនណាគឺជាកម្រិតមួយបន្ទាប់ពីមានការភ្ញាក់ផ្អើលបន្ទាប់ពីការអន់ថយនៃការបារម្ភតែទៅជាមួយនឹងច្រកដែលយើងនិយាយមិញអូម៉ង់និងអារ៉ង់ក៏បានច្រកក្នុងការចរចាគ្នាបន្ទាប់ពីការបង្ហាញអំពីភាពភ័យខ្លាចនៃការដួលរលំនៃរូបិយប័ណ្ណរបស់សហរដ្ឋអាមេរិកតាមរយៈការត្រៀមលុយ$10,000លានអាចនឹងច្រើនជាងនឹងទៀតពីព្រោះយើងឃើញមានលក្ខខណ្ឌថ្មីមួយទៀតដែលសហរដ្ឋអាមេរិកកំពុងតែជួយទៅដល់ប្រទេសជប៉ុនជាងការឲ្យជប៉ុនយកលុយយកទៅលក់អធិស្ឋានយកបានបំណុលយកទៅលក់ឧទាហរណ៍ថាប្រទេសជប៉ុនកំពុងតែខ្វះខាតប្រទេសជប៉ុនកំពុងតែបារម្ភអំពីរូបិយប័ណ្ណរបស់ខ្លួនធ្លាក់ចុះភាពប្រទាំងប្រទេសនៃនាយករដ្ឋមន្ត្រីស្រីរបស់ប្រទេសជប៉ុនកើតឡើងជាមួយនឹងសភារបស់ប្រទេសជប៉ុនកំពុងតែកើតទៅណាពីរនាក់ហ្នឹងក៏បានជជែកគ្នាថាឥឡូវនេះយើងត្រូវតែជួយលុយជប៉ុនរបស់យើងឯងគ្រប់យ៉ាងកំពុងតែឡើងថ្លៃតាមរយៈសង្គ្រាមរបស់សហរដ្ឋអាមេរិកហើយការនាំចូលទំនិញនាំចូលវិស័យធម្មពលគឺមានតម្លៃខ្ពស់យើងផ្គុំលក់ទៅវិញបានថោកព្រោះលុយថោកណាយើងចាំបាច់ត្រូវតែធ្វើឲ្យលុយយេនមានការឡើងថ្លៃបើសិនជាតម្លើងអត្រាការប្រាក់អាចមានផលប៉ះពាល់ច្រើនអញ្ចឹងយកបានបំណុលសហរដ្ឋអាមេរិកដែលកាន់ជាង1 trillion យកត្រឹមតែ100,000 លានយកទៅលក់ទៅអញ្ចឹងកាលណាបើសិនជាយកបានបំណុលរបស់សហរដ្ឋអាមេរិកទៅលក់100,000 លានគណៈពេលដែលសហរដ្ឋអាមេរិកកំពុងតែលក់បានបំណុលដែរដើម្បីប្រមូលលុយចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចមានរយកើតឡើងខ្ញុំនិយាយពីម្សិលមិញហើយតែបញ្យល់ទៅគឺតើតើជាមួយនឹងបានបំណុលរបស់សហរដ្ឋអាមេរិកមិនសូវតាក់ទាញអត់សូវមានអ្នកទិញហើយបើសូវមានអ្នកទិញតើសហរដ្ឋអាមេរិកធ្វើអីសហរដ្ឋអាមេរិកប្រកាសជាទៅត្រូវតែតម្លើងអត្រាការប្រាក់ឬក៏តម្លើងទិន្នផលនៃ
បានបំណុលហ្នឹងឲ្យស្ថិតនៅក្នុងកម្រិតខ្ពស់នៅពេលដំឡើងសហរដ្ឋអាមេរិកគឺជាអ្នកដែលជាប់កខ្លួនឯងពីព្រោះការសងត្រឡប់មកវិញនៃអត្រាការប្រាក់ការខ្ចីរបស់សហរដ្ឋអាមេរិកឬក៏រូបិយប័ណ្ណដុល្លាររបស់សហរដ្ឋអាមេរិកនឹងចាប់ផ្ដើមចុះអាហ្នឹងគឺជាមូលហេតុបច្ចុប្បន្ននេះតើតើជាមួយនឹងសហរដ្ឋអាមេរិកកំពុងតែរៀបចំទីផ្សារបញ្ចាំដែលហៅថា repo liquidity សម្រាប់ប្រទេសជប៉ុនហើយដែលប្រទេសជប៉ុនអាចយកបានបំណុលរបស់សហរដ្ឋអាមេរិកទៅបញ្ចាំនៅធនាគារកណ្ដាលសហរដ្ឋអាមេរិកហើយទទួលសាច់ប្រាក់មកវិញនេះគឺជាដំណើរឬក៏ជាការចាក់បញ្ចូលសាច់ប្រាក់ងាយស្រួលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលយើងអាចមើលឃើញបានថាសហរដ្ឋអាមេរិកនឹងទោះបីជាមានការដំឡើងអត្រាការប្រាក់ប៉ុន្តែការបោះពុម្ពលុយដូចនៅក្នុងឆ្នាំ2022ដែលខ្ញុំតែងតែជម្រាបជូនបងប្អូនតាំងពីមាសធ្លាក់មកថាសហរដ្ឋអាមេរិកស្ថិតនៅក្នុងដំណើរនៅក្នុងឆ្នាំ2022ការបោះពុម្ពលុយយ៉ាងសន្ធឹកនឹងកើតឡើងតែសហរដ្ឋអាមេរិកនឹងគ្រប់គ្រងគោលនយោបាយនៃការចាយលុយរបស់ខ្លួនបានដែរទេ5ហេតុផលដែលនៅវាស្រ័យយើងជជែកគ្នាអញ្ជើញស្ដាប់វីដេអូចាស់ឬក៏ខ្ញុំនឹងយកវាមកអាប់ឡូតសម្រាប់បងប្អូននោះវិញអញ្ចឹងនៅក្នុងពេលបច្ចុប្បន្ននេះអ្វីដែលយើងឃើញលើសពីការទិញលុយយេនរបស់ប្រទេសជប៉ុន10,000 លានចូលទៅក្នុងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកយើងនឹងឃើញរបៀបថ្មីដែលប្រទេសជប៉ុននឹងយកបានបំណុលរបស់ខ្លួនដាក់ជាទ្រព្យបញ្ចាំទៅឲ្យធនាគារកណ្ដាលសហរដ្ឋអាមេរិកហើយផ្ដល់ត្រឡប់សងមកវិញគឺជាប្រាក់ដុល្លារដែលប្រាក់ដុល្លារទាំងអស់ហ្នឹងជប៉ុនអាចយកទៅទិញលុយយេនរបស់ខ្លួនដើម្បីធ្វើឲ្យតម្រូវការនៃលុយយេនរបស់ខ្លួនហ្នឹងកើនឡើងធ្វើឲ្យតម្លៃនៃប្រាក់យេនហ្នឹងមានស្ថិរភាពមកវិញក៏ជារឿងឬក៏ជាសញ្ញាល្អសម្រាប់ពលកររបស់ប្រទេសកម្ពុជានៅក្នុងប្រទេសជប៉ុនផងដែរផ្ញើសេចក្តីនឹករលឹកទៅដល់ពលករទាំងឡាយសូមអរគុណចំពោះជាណាយដែលអ្នករាល់គ្នាបានផ្ដល់មកដល់ប្រទេសកម្ពុជាតាមរយៈប្រាក់ចំណូលដែលអ្នកបានផ្ញើមិនថាពលករនៅក្នុងប្រទេសជប៉ុនប្រទេសសៀមឬក៏នៅក្នុងប្រទេសកូរ៉េក្តីអ្នកទាំងអស់គ្នាគឺចំណែកធំមួយនៃប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាជាមាសសមួយមាសសដែលយើងសម្លឹងទៅអង្គណាជាមាសសមួយដែលមិនបានបោះទុនទេมันមានការបោះទុនដោយអ្នកវិនិយោគធំទេប៉ុន្តែគឺយកពលកម្មទៅលក់ឲ្យផ្ញើប្រាក់ចូលមកស្រុកប្រាក់ទាំងអស់ហ្នឹងទៅដល់ក្រុមគ្រួសាររបស់អ្នកទាំងអស់គ្នាប៉ុន្តែគាត់បានចាយវាយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាហ្នឹងហើយគឺជាការរលឹកដឹងគុណពីខ្ញុំជឿជាក់ថានិយាយពីប្រទេសសៀមប្រហែលជាបងប្អូនគាត់ថាប្រហែលជាមិនមានពលករមិនទេមានច្រើនខ្ញុំដើរប្រហែលខែចុងក្រោយនេះជួបអ្នកភូមិអ្នកភូមិមួយចំនួនគាត់ត្រឡប់ទៅវិញអស់គាត់ត្រឡប់ទៅប្រទេសសៀមច្រើនគ្នាហើយតាមរយៈតកែប្រទេសជ្រុះគ្នាផលប្រយោជន៍នៅតែជាផលប្រយោជន៍សម្រាប់តកែចំការមួយចំនួនដែលគាត់ប្របាកក្នុងការរកពលកម្មថោកសម្រាប់តកែមួយចំនួនរោងចក្រឬក៏សហគ្រាសតូចមួយចំនួននៅប្រទេសថៃដែលប្របាករកកម្មករដែលមានប្រាក់ខែតិចដូចថៃអសាសរសើរទៀតខ្ញុំសរសើរឲ្យណាបើមិនអាសាគេមិនខ្ចីទេមិនជួយយើងអ្នកដែលមិនអាសាគេដេញចេញមកវិញហើយថៃណាមានមនុស្សចេតនាជាមួយយើងរោគកម្មករដែលមានតម្លៃថោកឬក៏នឹងឧស្សាហ៍ដោយកម្មករខ្មែរវាអត់មានអានេះគឺជារឿងដែលល្អនេះគឺជារឿងដែលខ្ញុំជម្រាបជូនបងប្អូនតែដោយជំនឿការខ្ចីលុយបណ្ដោះអាសន្នកំពុងតែកើតនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចនៃ repo market repo liquidity អធិស្ឋានដែលសហរដ្ឋអាមេរិកកំពុងតែផ្ដល់ភាពទលំទលាយទៅឲ្យប្រទេសជប៉ុនហើយយើងនឹងឃើញថាសហរដ្ឋអាមេរិកបន្តិចទៀតនេះនឹងខ្វះថវិកាកាន់តែច្រើនទៅទៀតថវិកាកាន់តែច្រើនទៅទៀតដែលថវិកានេះស្ថិតនៅក្នុងដំណើរមួយទោះបីជាពេលបច្ចុប្បន្នគឺស្ថិតនៅក្នុងការចាក់បញ្ចូលសាច់ប្រាក់ក្តីណាដែលធនាគារកណ្ដាលខ្ជាក់លុយតាមរយៈការលុបបានបំណុលនឹងទៅឲ្យប្រទេសជប៉ុនយើងនឹងឃើញថាសហរដ្ឋអាមេរិកនឹងកិច្ចមិនផុតអំពីការបោះពុម្ពលុយនោះទេបោះពុម្ពនៅលុយទេតែទៅជាមួយនឹងសេដ្ឋកិច្ចនេះអ្វីដែលយើងកំពុងតែមើលឃើញទៀតតែជាមួយនឹងក្រុមហ៊ុនធំជីកលោករ៉ែឬក៏លោហៈរបស់ពិភពលោកធំជាពិសេសនៅបណ្ដាប្រទេសអឺរ៉ុបឬក៏សហរដ្ឋអាមេរិកក្តីហ្នឹងកំពុងតែរកលុយបានយ៉ាងច្រើនតាមរយៈសាច់ប្រាក់នៃការវិនិយោគចូលបន្ថែមទៅទៀតទៅលើទីផ្សាររកលោហៈទាំងរ៉ែទាំងមាសទាំងអីអញ្ចឹងមានន័យថាទីផ្សារទាំងហ្នឹងកំពុងតែកើនឡើងកាន់តែកើនឡើងហើយអ្នកកាន់ស្តុករបស់ក្រុមហ៊ុនទាំងអស់ហ្នឹងកំពុងតែមានចំនួនកើនពី30ទៅ50% គឺជារឿងមួយដែលយើងអាចមើលឃើញថាតម្លៃមាននៅក្នុងថ្ងៃអនាគតមិនមែនជាតម្លៃមានដែលគេប្រាប់ថានឹងធ្លាក់ចូលទៅដល់$300នៅក្នុងជីឬក៏$250នៅក្នុងជីទេបើងាកមកតំបន់អាស៊ីកំពុងតែកសាងនៅហេដ្ឋារចនាសម្ព័ន្ធនៃការជួញដូរមាសយ៉ាងប្រណិតមួយយ៉ាងល្អមួយយ៉ាងជាទីបង្អែកសម្រាប់រូបិយប័ណ្ណនៅក្នុងអាស៊ីតែម្ដងចិនបង្កើតនៅមជ្ឈមណ្ឌលជួញដូរសៀងហៃហុងកុងនៅខណៈដែលសិង្ហបុរីនិងកំពុងតែពង្រីកបន្ថែមនៅក្នុងនោះគឺការពង្រីកតទៅជាមួយនឹង
ឃ្លាំងស្តុកមាសបញ្ញាមាសជួញដូរមាសទិញមាសកំពុងតែកើតមានហើយកំពុងតែធ្វើឲ្យឃ្លាំងឬក៏មជ្ឈមណ្ឌលជួញដូរមាសទាំង3ហ្នឹងអាចប្រៀបធៀបទៅដល់ជាមួយនឹងមជ្ឈមណ្ឌលជួញមាសធំនៅទីក្រុង London ទៅលើការទិញដូរលក់មាសដុំ physical gold ឬក៏មាសដុំសុទ្ធដែលរឿងទាំងអស់នេះខ្ញុំអាចជំរាបជូនបងប្អូនបានថាខ្ញុំកំពុងតែមើលឃើញអំពីការកើនឡើងនៃសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ពិភពលោកដោយដែលខ្ញុំបានជំរាបជូនបងប្អូនតាំងពីដើមមកពិភពលោកដែលកំពុងតែរួមរឹតដោយបំណុលគ្រប់ប្រទេសណាកំពុងតែរងចាំប្រាក់មកសង្គ្រោះដែលលោកដូណាល់ ត្រាំគាត់បាននិយាយថាការអត្រាការប្រាក់ទាបនឹងខ្ញុំនិយាយថាការបោះពុំលុយយកមកសង្គ្រោះសេដ្ឋកិច្ចរបស់ពិភពលោកអញ្ចឹងការផ្គត់ផ្គង់លុយគឺជារឿងដែលជៀសមិនផុតទេគឺជារឿងដែលជៀសមិនផុតទេហើយលុយទាំងអស់ហ្នឹងនឹងយកទៅចាក់បញ្ចូលនៅក្នុងទីផ្សារធំមួយចំនួនផ្សារហ៊ុនធំមួយចំនួនដូចជាផ្សារហ៊ុន Semiconductor stock តែទៅជាមួយប្រទេស Chip AI stock រួមជាមួយនឹង crypto ពីព្រោះគេដឹងថាលុយទាំងអស់ហ្នឹងវាប្រយុទ្ធប្រឆាំងជាមួយនឹងអតិថិលណាកុំភ្លេចណាយើងមិនមែនជាអ្នកដែលជួញដូរផ្សារហ៊ុនបរទេសទេហើយយើងក៏មិនសូវយល់ដឹងពីរឿងហ្នឹងដែរខ្ញុំពីច្រើនខ្ញុំអត់សូវធ្វើអំពីនិយាយអំពីផ្សារហ៊ុនបរទេសដោយសារតែវិជាការយកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាប៉ុន្តែខ្ញុំមិនមាននិន្នាការបង្អាក់ណាខ្ញុំដឹងថាហ្នឹងគឺជារឿងរ៉ាវល្អសម្រាប់ដែលមានចំណេះដឹងទៅហើយអញ្ចឹងបងប្អូនអាចយកលុយទៅវិនិយោគតាមចំណេះដឹងរបស់បងប្អូនដូចជាទីផ្សារស្តុកនៅក្នុងស្រុកខ្មែរអញ្ចឹងខ្ញុំបានធ្វើតែជំរាបជូនទេតែបើសិនជាដូចខ្ញុំជំរាបជូនបើសិនបើយើងសម្បូរទុនធានយើងក៏អាចជួយសេដ្ឋកិច្ចរបស់យើងតាមរយៈការឲ្យលុយខ្ចីតាមរយៈទិញផ្សារហ៊ុនទៅបង្កើនការបង្កើនហ៊ុនការបង្កើនទុនសម្រាប់អ្នកវិនិយោគនៅក្នុងប្រទេសកម្ពុជាវានឹងបង្កើតឱកាសការងារច្រើននៅក្នុងប្រទេសកម្ពុជាផងដែរហើយបើសិនយើងចង់ជួយរដ្ឋទិញបានអំណោយរបស់ប្រទេសកម្ពុជាដែលកំពុងបោះពុម្ពទៅសម្រាប់ការកាប់ណាបានអំណោយនោះគឺវាមានសមត្ថភាពមានសុវត្ថិភាពហើយរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាខ្ញុំអាចនិយាយបានថាមានស្ថិរភាពជាងការសងត្រឡប់មកវិញក៏មិនមែនជាបញ្ហាដែរវាស្ថិតនៅក្នុងនីតិកាលនៃការខ្ចីលុយបន្ថែមទៀតខ្ចីលុយសាច់ឯងវាថោកជាងខ្ចីលុយពីសាច់គេអញ្ចឹងការបោះពុម្ពលុយនឹងមានភាពអធ្យាស្រ័យការបោះពុម្ពបានអំណោយឬក៏ការសងទូទាត់ត្រឡប់មកវិញតាមរយៈបានអំណោយរបស់រដ្ឋាភិបាលកម្ពុជានឹងមានភាពល្អស្អាតមានភាពល្អស្អាតច្រើនខ្ញុំមិននិយាយថាល្អទាំងអស់ទេគឺល្អស្អាតច្រើនដែលមិនធ្វើឲ្យមានភាពស្មុគស្មាញបន្ថែមទៅទៀតឥឡូវយើងងាកទៅប្រទេសចិនបន្តិចចិនបច្ចុប្បន្ននេះតើតើជាមួយនឹងការធ្វើពាណិជ្ជកម្មរកស៊ីជាមួយគេណាចិនរកស៊ីលើសគេរហូតដល់ទៅ 1.2 trillion គេហៅថា surplus trade ជួញដូរជាមួយបណ្ដាប្រទេសផ្សេងៗដែលការនាំចេញរបស់ប្រទេសចិនវាច្រើនជាងការនាំចូលហើយយើងក៏នឹងទៅសិក្សាជាមួយគ្នាទាំងអស់គ្នាហេតុអីក៏ចិនខ្លាំងដល់មិនដឹងតើបណ្ដាប្រទេសទាំងអស់ហ្នឹងអត់អាចយកឈ្នះចិនបានទេឬក៏បែបម៉េចខណៈដែលនៅតំបន់អឺរ៉ុបគេព្យាយាមឬក៏ព្យាយាមធ្វើគោលនយោបាយសេដ្ឋកិច្ចស្នើសុំឲ្យចិនងាកបង្វែរតែទៅជាមួយនឹងការផលិតរបស់ខ្លួនស្ទាំងស្រុងផ្ដោតទៅលើផលិតផលសម្លៀកបំពាក់ឬក៏បែបប្រពៃណីដូចពីដើមខណៈដែលគោលនយោបាយរបស់ប្រទេសចិននៅក្នុងពេលបច្ចុប្បន្ននេះផ្ដោតទៅលើសេវាកម្មដែលជាវិស័យ snow របស់ដែលបង្កើតឱកាសការងារ snow និងជាចំណូល snow របស់សហរដ្ឋអាមេរិកផងរបស់តំបន់អឺរ៉ុបផងទូទៅទៅជាមួយនឹងពួកសេវាកម្មបច្ចេកវិទ្យា technology និងរោងចក្រឧស្សាហកម្មធំធ្ងន់ដែលរកស៊ីឲ្យឈ្នះចិនឬក៏ជាមួយនឹងវិស័យចុងក្រោយតែទៅជាមួយនឹងយានយន្តអគ្គិសនីនិងបន្ទះ solar EV ផងដែរនេះគឺជារឿងរបស់ចិនហើយបើសិនយើងនិយាយធម្មតាសាមញ្ញទៅបើយើងនិយាយពីប្រទេសចិនប្រកាសជាអ្នកណាក៏ឆ្លើយបានដែរចិនរកស៊ីឈ្នះគេដោយសារតែចិនមានសង្វាក់ផលិតកម្មយ៉ាងសម្បើមណាដែលពិភពលោកត្រូវការមានពីរោងចក្រមួយទៅរោងចក្រមួយមាននិយាយទៅគឺ one after service ចេញពីមួយទៅមួយបញ្ចប់ការងារជាមួយនឹងតម្លៃផលិតទៀតក្រៅពីតម្លៃផលិតទៀតមានការគាំទ្រពីរដ្ឋាភិបាលទៅហើយក្រៅពីហ្នឹងគឺតម្លៃពលកម្មកាន់តែទាបទៅទៀតអញ្ចឹងហើយបានជាប្រទេសចិនហ្នឹងគាត់រកស៊ីឈ្នះគេរួមជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធតែទៅជាមួយនឹងលបឿនដឹកជញ្ជូនហ្នឹងដែលចិនមានគ្រប់យ៉ាងនិយាយរួមគឺគ្រប់សពតែហ្មងគឺធម្មពលក៏ចិនមានឲ្យតែទៅជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធក៏មានតម្លៃពលកម្មទាបក៏មានតម្លៃផលិតដើមតែទៅជាមួយនឹង raw material ឬក៏វត្ថុធាតុដើមនៅចិនហ្នឹងក៏
có miễn thật được nông lại thảo anh ấy bớt sân chỉ dương vậy thòng lá dương mưa khơi à thằng óc năng tại bớt sân dương mẹ tới nhưng có cua ta tập tới nơi không tu sửa chất sấp năng bay sấp tại nơi chúng mình cô dùng bài sẽ khai bỏ để chặt anh nói từ chỉ riêng ca chắp đam đầm bông bị buộc đầm bông đáy chân còn miền tai polacam thì đầm bông đáy chân miền tai polacam thì hai đấy có bị phục lô còn chưa được vô phát triển hai đây có cô dùng bài sẽ khai bỏ bị phục lô nghiệt bằng ngoài từ phát triển khả năng này chấm luôn và chia chốn đó chấm luôn và chia chốn đĩa từ cái rồi màu khói chấm luôn chia chốn rồi còn bài và chia chốn rồi còn tầm bắn mua chấm luôn thế có ai dục mà bắt cúp phải chơi chấm mùi nâng phải chấm này anh to tại dân từ sắc xám thì cô dùng máy nơi không tu sửa chất sấp nâng tay sấp và bọc phải chấm riêng đại dân cá khơi nâng không ngày này riêng đại dân bao này mà khơi chân khai chỉ nè khăng rồi bọc bị bộc lộ ngàyนี้mình chỉ riêng chạy đàn tê với cứ chỉ cô dùng bài sẽ được cái chấm bài đại miền ca điệp trămอย่างchấm bài pi ở đây cả và tại môn tại đó riêng ra từng anh nó dương còn để check ở bông bột đằng pi để cam rồi bỏ chân đại vì lơ chỉ muốn nó bị bộc lộ lơ cầm ná phảiต่อมาទៀតយើងក៏និយាយអំពីភាពខ្លាំងរបស់ចិននៅក្នុងពេលបច្ចុប្បន្ននេះសម្រាប់បងប្អូនជាចំណុចហ្នឹងមែនតើចិនរកស៊ីជាមួយពិភពលោកនាំចេញទៅពិភពលោកណាច្រើនជាងគេប្រជាជនចិនច្រើនជាងគេ 1.4 លាននាក់ប្រជាជនចិន 1.4 លាននាក់វាសំតែចិនជាទីផ្សារពិភពលោកដែលពិភពលោកទាំងអស់ឬក៏ប្រទេសទាំងអស់នាំវាសម្រុកទៅរកស៊ីជាមួយបងប្អូនខ្លះនិយាយថាអីរកស៊ីមួយចិនមិនចិនគាត់ជីវភាពមិនសូវល្អមិនមានជាកម្លាំងតែឥឡូវយើងមើលប្រទេសកម្ពុជាមើលឬក៏មើលបណ្ដាប្រទេសផ្សេងៗដែលគាត់មានសេដ្ឋកិច្ចមិនខ្លាំងទៅលើការផលិតឬក៏មិនខ្លាំងទៅលើការនាំចេញតែតែជាមួយនឹងការទិញចូលរបស់គាត់នាំចូលរបស់គាត់ក៏ខ្លាំងដែរហើយជីវភាពប្រជាជនឬក៏ GDP ឬក៏ GNP របស់គាត់ហ្នឹងក៏មិនខ្ពស់ដែរអាហ្នឹងជាហេតុដែលមើលជនចិនមានប្រជាជនច្រើនប៉ុន្តែចិនបែរជាអ្នកនាំចេញច្រើនជាងគេហើយទិញចូលតិចជាងគេពាណិជ្ជកម្មជាមួយចិននិងពិភពលោកចិនរកស៊ីលើគេគឺ 1.2 trillion ពាណិជ្ជកម្មដែលចិនរកស៊ីជាមួយនឹងសហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នតាំងពីលោក Donald Trump គាត់ឡើងកាន់កាប់កាប់ថយខ្លះណាក្នុងឆ្នាំ 2025 រកស៊ីលើសហរដ្ឋអាមេរិកមាននាំចេញទៅសហរដ្ឋអាមេរិកលើតែ 200,000 លានទេលើតែពីក្នុងរង្វង់ 200,000 លានតែបើរកស៊ីទៅជាមួយនឹងតំបន់អឺរ៉ុបចិននាំចេញទៅតំបន់អឺរ៉ុបលើរហូតដល់ 350,000 លាន 350,000 លានហើយនាំចូលពីគេវាតិចជាង 350,000 លាននៅក្នុងអាស៊ានយើងគិតថាអាស៊ានទីផ្សារខ្សោយហ្នឹងណាមែនតើអាស៊ាននៅក្នុងពេលបច្ចុប្បន្នរួមទាំងប្រទេសកម្ពុជាដោយសារតែអាស៊ានវាជាយុទ្ធសាស្ត្ររបស់ចិនផងគោលនយោបាយចិនបូកមួយចិនកិច្ចកុំឲ្យថាងលក់ទៅឲ្យអឺរ៉ុបមិនច្រើនពេកលក់ទៅឲ្យសហរដ្ឋអាមេរិកច្រើនពេកយកអាស៊ានធ្វើបូកមួយអាស៊ានបូកមួយ Chinese បូកមួយណាយកកម្ពុជាយកណាមយកនេះយកនោះអីចឹងទៅបច្ចុប្បន្ននេះគឺកំពុងតែសង្កត់នៅលើគោលនយោបាយចិនបូកមួយហើយយើងឃើញក៏ប្រទេសខ្លះក៏ចាប់ផ្ដើមរឹតបន្តឹងហើយហ្នឹងដែរអញ្ចឹងចិនរកស៊ីជាមួយអាស៊ានចិននាំចូលនៅក្នុងអាស៊ានហ្នឹងលើសរហូតដល់ទៅ 220,000 លានក្នុងរងណា 220,000 លានស្មើសហរដ្ឋអាមេរិកហើយđâyក៏ស្មើនឹងសហរដ្ឋអាមេរិកប្រជាជននៅអាស៊ានទាំងរដ្ឋហើយទៅក៏ទាំងប្រជាជនហ្នឹងគឺជាអតិថិជនធំរបស់ប្រទេសចិនកម្ពុជាប្រហែលជាស្គាល់តាបាវណាស្គាល់ 1688 ស្គាល់ Alibaba បើយើងនិយាយពីអ្នកផលិតរបស់យើងវិញគេស្គាល់ពីប្រភពនៃការនាំចូលវត្ថុធាតុដើមពីប្រទេសចិនចូលមកប្រទេសកម្ពុជាណាពីប្រភពវត្ថុនាំចូលវត្ថុធាតុដើមពីវៀតណាមមកប្រទេសកម្ពុជាផលិតភាពពឹងផ្អែកទៅលើការនាំចូលការនាំចេញពឹងផ្អែកទៅលើការនាំចូលសេដ្ឋកិច្ចពឹងផ្អែកទៅលើការនាំចូលអញ្ចឹងអាហ្នឹងគឺជាចំនួនប្រទេសហើយបើនិយាយពីអាហ្វ្រិកយើងគិតថាអាហ្វ្រិកខ្សោយជាងគេអាហ្វ្រិកមិនសូវមានលុយឥឡូវឃើញអាហ្វ្រិកក៏ពាក់អាវក្រហមរនលូតម៉ុងសាយនៅរដូវចូលឆ្នាំចិនក៏ចិនរកស៊ីឈ្នះអាហ្វ្រិកហ្នឹងដែរចិននាំចេញទៅអាហ្វ្រិកហ្នឹងរហូតដល់ទៅ 80,000 លានលើសណាខណៈបែនាំមកពីអាហ្វ្រិកហ្នឹងតិចតួចតិចជាង 80 លានអាហ្នឹងគឺជាបរិមាណនៃពាណិជ្ជកម្មដែលចិនរកស៊ីជាមួយពិភពលោកហើយចំណេញបានរហូតដល់ទៅ 1.2 trillion ឬក៏ 1.2 លាននេះគឺជារង្វង់សេដ្ឋកិច្ចឬក៏ជាសេដ្ឋកិច្ចរបស់ប្រទេសចិនដែលភាគច្រើនពឹងផ្អែកទៅលើការនាំចេញឲ្យមានការបារម្ភខ្លាំងដែរក្នុងការកែប្រែគោលនយោបាយពិភពលោកបើសិនជាអឺរ៉ុបឬក៏សហរដ្ឋអាមេរិកគាត់ប្រឆាំងជាមួយចិនបិទការនាំចូលរបស់ចិនឬក៏មានគោលនយោបាយកលាប់កាប់ផ្ញើផ្សេងទៀតគេបារម្ភថាពិភពលោកជួបនៅក្នុងវិបត្តិសេដ្ឋកិច្ចធ្ងន់ចឹងហើយបានជាចិនគាត់រត់យកអាស៊ានយើងឃើញឡានរបស់ចិនមកដល់ប្រទេសកម្ពុជាណាមានរោងចក្រមានការដំឡើងទៅដល់ប្រទេសឡាវទៅដល់ប្រទេសវៀតណាមទៅដល់ប្រទេសថៃទៅដល់ប្រទេសសៀមទៅដល់ប្រទេសឥណ្ឌូហ្វីលីពីនឥណ្ឌូនេស៊ីមិនយើងនិយាយកំពូលហើយអញ្ចឹងយើងឃើញ
រោងចក្ររបស់ចិនធ្ងន់ក៏ទៅបណ្ដាប្រទេសទាំងអស់ហ្នឹងដែរដើម្បីចំណេញទៅលើការវិនិយោគចំណេញទៅលើសារពើពន្ធហើយដើម្បីលក់ផលិតផលរបស់ខ្លួនអញ្ចឹងអាស៊ានខ្លាចទៅជាទីផ្សារងាកចេញរបស់ប្រទេសចិននិងទីផ្សារបម្រុងរបស់ប្រទេសចិនដើម្បីកិច្ចអំពីគ្រោះថ្នាក់ពីតំបន់អឺរ៉ុបរួមជាមួយនឹងពីសហរដ្ឋអាមេរិកប្រសិនមានគោលនយោបាយផ្លូវការឥឡូវយើងនិយាយពីចិននិងរុស្ស៊ីចិនរុស្ស៊ីហើយនេះគឺចិនរុស្ស៊ីឈ្នះគេខ្ញុំសូមបែងចែកនៅកន្លែងហ្នឹងជាពីរជារដ្ឋចិននិងប្រជាជនចិនរដ្ឋខ្ញុំហៅថាម្ចាស់ប្រជាជនចិនខ្ញុំហៅថាធនធានធម្មតាធនធានមាន2ធនធានរបស់ពិភពលោកអានេះសូមអធិស្ឋានអានេះគឺជារបៀបបញ្យល់ជាទស្សនៈទាននិងការវិភាគរបស់ខ្ញុំផ្ទាល់ទេជាងការប្រើប្រាស់ភាសាបើសិនបើស្ដាប់ទៅរង្គើស្ទជាសូមកែប្រែតាមរយៈឆ្លើយតបជាមួយនឹង comment ដែលមានភាពសមរម្យអញ្ចឹងរដ្ឋប្រទេសចិនយើងចាត់ទុកជា2រដ្ឋចាត់ទុកជាម្ចាស់ពលរដ្ឋចាត់ទុកជាធនធានមិនហៅអ្នកបម្រើណាចាត់ទុកជាធនធានទាំងធនធានរបស់ប្រទេសនីមួយៗមាន2គឺធនធានធម្មជាតិនិងធនធានមនុស្សធនធានធម្មជាតិហ្នឹងពេលខ្លះចាញ់ធនធានមនុស្សទេធនធានមនុស្សប្រមូលលុយឲ្យប្រទេសបានច្រើនហើយបង់ពន្ធឲ្យប្រទេសបានច្រើនហើយមនុស្សហ្នឹងក៏រកផលប្រយោជន៍ឲ្យរដ្ឋបានច្រើនខ្លាំងយ៉ាងសន្ធឹកសន្ធាប់គឺនិយាយតែពេលខ្លះណាមិនមែនទាំងអស់ទេពេលខ្លះធនធានមនុស្សហ្នឹងណាគឺសំខាន់បើនិយាយពីបុរាណកាលវិញពេលដែលមនុស្សមិនទាន់ចេះទាញយកផលប្រយោជន៍ពីធនធានធម្មជាតិមិនទាន់ចេះកាប់មិនទាន់ចេះរុកមិនទាន់ចេះរកមនុស្សហ្នឹងហើយគឺជាធនធានរបស់រដ្ឋតាមរយៈការប្រមូលសួយសាកបង់ពន្ធអាករផ្សេងរាប់តាំងពីស្បៀងប្រាក់ទ្រព្យសម្បត្តិសត្វមនុស្សហ្នឹងហើយគឺជាធនធានអញ្ចឹងយើងប្រើពាក្យពីរមួយម្ចាស់មួយធនធានចិនរុស្ស៊ីឈ្នះពិភពលោកដោយសារតែទី1ខ្លួនជាម្ចាស់ដីរបស់ចិនទាំងអស់គឺជាសម្បត្តិរបស់រដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលរបស់ចិនគឺជាម្ចាស់តែទៅជាមួយនឹងវិស័យធម្មពលទាំងអស់រដ្ឋាភិបាលរបស់ចិនគឺជាម្ចាស់តែទៅជាមួយនឹងវត្ថុធាតុដើមទាំងអស់រដ្ឋាភិបាលរបស់ប្រទេសចិនហ្នឹងក៏ជាម្ចាស់ដែរអញ្ចឹងចិននៅពេលដែលគាត់ធ្វើពាណិជ្ជកម្មគាត់ត្រូវតែធ្វើពាណិជ្ជកម្មបើតែទៅជាមួយនឹងច្បាប់ WTO ឬក៏តែទៅជាមួយនឹងច្បាប់ពាណិជ្ជកម្មបើយើងនិយាយធម្មតាយើងស្ដាប់ធម្មតាអាហ្នឹងមិនមែនខុសច្បាប់ទេតែបើយើងនិយាយពីពាណិជ្ជកម្មគេហៅថាពាណិជ្ជកម្មស្មារតីការប្រកួតប្រជែងដែលមានស្មារតីមួយប្រទេសរបស់យើងមានអ្នករុស្ស៊ីហើយប្រទេសរបស់គេមានអ្នករុស្ស៊ីអញ្ចឹងរដ្ឋគ្រាន់តែផ្ដល់ហិរញ្ញទានមួយចំនួនដែលច្បាប់គេអនុញ្ញាតឲ្យមិនចេះលូកដៃតែបើចិនអត់ទេចិនលូកដៃទាំងអស់បើសិនជារោងចក្រនៅតំបន់អឺរ៉ុបឬក៏សហរដ្ឋអាមេរិកបើកត្រូវតែបង់ពន្ធដីធ្លីណាត្រូវតែទិញដីទិញធ្លីឬក៏ត្រូវចំណាយទៅលើដីធ្លីប៉ុន្តែអត់ទេចិនខុសគ្នាចិននៅក្នុងប្រទេសចិនដីទាំងអស់ជារបស់រដ្ឋអញ្ចឹងបានហៅថាជាម្ចាស់អញ្ចឹងបើសិនជារដ្ឋាភិបាលរបស់ប្រទេសចិនចង់ជំរុញវិស័យណាមួយរដ្ឋាភិបាលរបស់ប្រទេសចិនក៏នឹងទៅបង្កើតតំបន់សេដ្ឋកិច្ចពិសេសទៅឲ្យក្រុមហ៊ុនទាំងអស់ហ្នឹងដោយក្រុមហ៊ុនទាំងអស់ហ្នឹងមិនចាំបាច់ខ្វាយខ្វល់ពីការកសាងហេដ្ឋារចនាសម្ព័ន្ធឬក៏ទៅការខ្វាយខ្វល់ពីដីតេតិនជាមួយនឹងការធ្វើឧស្សាហកម្មឬក៏ដំណើរឧស្សាហកម្មទី2ដូចខ្ញុំជំរាបអញ្ចឹងប្រភពតាមពលទាំងអស់គឺជារបស់រដ្ឋជាអ្នកចេញថ្លៃតបន្ថែមទាំងអស់គឺអគ្គិសនីទឹកថ្នល់រថភ្លើងខាងហ្នឹងគឺរដ្ឋគិតពន្ធឬក៏គាត់រដ្ឋគិតតម្លៃទៅលើវត្ថុធាតុដើមដែលរដ្ឋមានហ្នឹងទាំងទឹកភ្លើងអគ្គិសនីឬក៏សេវាដឹកជញ្ជូនផ្សេងនៅក្នុងតម្លៃហិរញ្ញប្បទានគឺថាតម្លៃជំនួយជួយទៅដល់ក្រុមហ៊ុនទាំងអស់ហ្នឹងគឺការកាត់បន្ថយការចំណាយរបស់ក្រុមហ៊ុនទាំងអស់ហ្នឹងវាតិចអញ្ចឹងបើគេនិយាយថារុស្ស៊ីឈ្នះមិនឈ្នះចិនមានគ្រប់យ៉ាងហើយជាពិសេសគឺចិនថោកទាំងតម្លៃផលិតចិនថោកទាំងតម្លៃពលកម្មអញ្ចឹងហើយបានទីបណ្ដាប្រទេសផ្សេងៗទៅបើករោងចក្រនៅចិនហើយចិនចំណេញទាំងអស់រោងចក្រខ្លួនឯងបើកនៅហ្នឹងក៏ចំណេញរោងចក្របរទេសវិនិយោគមកក៏ខ្លួនឯងបើកមកចំណេញដែរគឺចិនគឺជាម្ចាស់ទាំងអស់ហ្នឹងអាហ្នឹងគឺជារឿងទី1រឿងទី2ចិនក៏ជាម្ចាស់នៃលុយរបស់ខ្លួនឯងដែរបើនៅបរទេសគេមានធនាគារពាណិជ្ជហើយតើទៅជាមួយនឹងប្រព័ន្ធហិរញ្ញវត្ថុមិនសូវជាជ្រៀតជ្រែកដូចចិនទេប៉ុន្តែអត់ទេនៅចិនខុសគ្នាធនាគារធំរបស់ប្រទេសចិនទាំងអស់ជារបស់រដ្ឋាភិបាលដោយ ICBC ដោយ Bank of China អញ្ចឹងទៅអញ្ចឹងធនាគារទាំងអស់ហ្នឹងមានតួនាទីក្នុងការផ្ដល់ហិរញ្ញប្បទានឬក៏អត្រាការប្រាក់កម្ចីទាបហើយមានសមត្ថភាពផ្ដល់ប្រាក់កម្ចីរហូតដល់ទៅរាប់ពាន់លានដុល្លារណាជាក់ស្ដែងនៅក្រុមហ៊ុនឡាន BYD ក៏ធ្លាប់ទទួលបានហិរញ្ញប្បទានពីធនាគាររបស់ប្រទេសចិនដែរក្រៅពីធនាគាររបស់ប្រទេសចិនហើយ
អ្វីផ្សេងទៀតដែលចិនធ្វើឲ្យតាមតែហេរ៉ាញ់ទៀតគឺគេហៅជំនួយនៃការផលិតកាលពីមុនបងប្អូនប្រាប់បានឮព័ត៌មានណារោងតើតើជំនួយការផលិតអាគុយ EV មួយរដ្ឋាភិបាលចិនជួយ 3,000 ទៅដល់ 5,000 អាហ្នឹងសម្រាប់ឡានគ្រួសារបើតើជំនួយនឹងឡានតុងរដ្ឋាភិបាលជួយការចំណាយហ្នឹងរហូតដល់ទៅល្បាក់ 7,000 ឈានទៅដល់ $10,000 អញ្ចឹងមានក្រុមហ៊ុនផលិតឡានអគ្គិសនីនៅប្រទេសចិនច្រើនបើយើងនិយាយត្រឹមតែ BYD មួយចុះឬក៏យើងនិយាយសរុបរួមតែទៅជាមួយនឹងការផ្ដល់ធនណាផ្ដល់មួយធនមានខាងការចំណាយលុយលើកទឹកចិត្តណាមិនមែនជាកម្ចីជាអរ៉ាញ់ទេតែតិចនេះគឺរដ្ឋាភិបាលចិនបានចំណាយលុយរហូតដល់ទៅ $60,000 លានសម្រាប់ការផលិតឡានមួយគ្រឿងមកប្រមាណដែលធ្វើឲ្យក្រុមហ៊ុនរបស់ប្រទេសចិនហ្នឹងគាត់រីកដុះដាលបានលឿនហើយអ្វីដែលក្រៅពីហ្នឹងគឺការអនុគ្រោះពន្ធហើយការអនុគ្រោះពន្ធមិនត្រឹមតែពន្ធនៅក្នុងស្រុកទេពន្ធនៅការនាំចេញរដ្ឋាភិបាលចិនហ្នឹងគាត់បង្វែរ VAT ឬក៏ពន្ធអាករហៅថាវត្តហ្នឹងត្រឡប់ទៅវិញឲ្យក្រុមហ៊ុនទាំងអស់ហ្នឹងជាចំណូល 13% ទៅទៀតដើម្បីធ្វើឲ្យតម្លៃនៃការផលិតរថយន្តរបស់ប្រទេសចិនហ្នឹងវាថោកខ្លាំងហើយបើប្រៀបធៀបជាមួយនឹងពិភពលោកវាធ្វើឲ្យទីផ្សារនៃការផលិតរថយន្តផ្សេងៗរបស់ពិភពលោកហ្នឹងវាមិនមែនជាដៃគូប្រកួតប្រជែងរបស់ចិនវាមានជំនួយសពគ្រប់ចឹងអញ្ចឹងបានជាអឺរ៉ុបរួមជាមួយនឹងសហរដ្ឋអាមេរិកគេចោទចិនហើយសួរថាចោទហ្នឹងខុសអត់ខុសទេត្រូវប៉ុន្តែបើសួរថាចិនធ្វើអញ្ចឹងខុសអត់ខុសដូចគ្នាដែរត្រូវដូចគ្នាដែរពីព្រោះនេះគឺជាប្រយោជន៍របស់គេប៉ុន្តែបើយើងនិយាយពីពាណិជ្ជកម្មឬក៏អាជីវកម្មសេរីគឺអត់ស្មើភាពទេពីព្រោះអ្នកដែលរកស៊ីនៅក្នុងបណ្ដាប្រទេសផ្សេងៗគាត់អត់ទទួលបានការលើកលែងឬក៏ការឧបត្ថម្ភយ៉ាងសន្ធឹកសន្ធាប់បែបហ្នឹងទេអញ្ចឹងតំណែងរបស់គាត់ចេញមកគឺថ្លៃជាងទីផ្សារវាខុសប្លែកពីប្រទេសចិនអានេះគឺជាអ្វីដែលរដ្ឋាភិបាលប្រទេសចិនគាត់ធ្វើហើយសូម្បីតែវត្ថុធាតុដើមរបស់រដ្ឋាភិបាលប្រទេសចិនលក់ឲ្យក្រុមហ៊ុនធំៗដែលគាំពារដោយរដ្ឋាភិបាលចិនហ្នឹងក៏ទទួលបានការបញ្ចុះតម្លៃប៉ុន្តែសំណួរសួរមកវិញឲ្យចិនធ្វើអញ្ចឹងបានប្រយោជន៍អីរដ្ឋាភិបាលធ្វើអញ្ចឹងបានប្រយោជន៍អីពួកក្រុមហ៊ុនមួយចំនួនជាក្រុមឯកជនហ្នឹងរដ្ឋាភិបាលគាត់ជាម្ចាស់ហ្នឹងរឿងទី1ដែលបងប្អូនត្រូវដឹងប្រជាជនចិនមានចំនួន 1.4 លាននាក់មនុស្សរស់ត្រូវការអីមនុស្សរស់ត្រូវការការងារតែណាអត់ត្រូវការការងារបង្កើតលុយយើងនិយាយមកថាមនុស្សរស់ត្រូវការលុយត្រូវតែបើចង់មានលុយត្រូវធ្វើការពីមុនយើងអត់មានការងារយើងនិយាយពីធនធានធម្មជាតិកាប់កោះរីសែកកកាយធរណីប៉ុន្តែបច្ចុប្បន្នគេនិយាយថាមនុស្សរស់ត្រូវការការងារអញ្ចឹងការឧបត្ថម្ភធនរបស់រដ្ឋាភិបាលចិនមានតែរឿងពីរទេដែលមានប្រយោជន៍ធំសម្រាប់រដ្ឋាភិបាលគឺទី1វាមានរឿងច្រើនទៀតតែយើងនិយាយរឿងធំណាព្រោះចំនួនប្រជាជនគឺ 1.4 លានគឺទី1គឺការងារនិងស្ថិរភាពសង្គមប្រសិនបើប្រជាជនឬក៏និស្សិតរបស់ចិនអត់ការងារមានន័យថារដ្ឋាភិបាលដួលរលំមានការបះបោរអញ្ចឹងអានេះគឺជាអ្វីដែលរដ្ឋាភិបាលផ្ដល់ឲ្យអញ្ចឹងផ្ដល់ការងារយ៉ាងសន្ធឹកសន្ធាប់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសចិនហើយសួរមនុស្សទាំងអស់ហ្នឹងគឺជាធនធានរបៀបណាមនុស្សដែលបើកប្រាក់ខែការងារទាំងអស់ហ្នឹងគាត់បានអីគាត់ត្រូវតែបង់ពន្ធឲ្យរដ្ឋាភិបាលចិនគាត់នឹងហ្នឹងគឺជាចំណូលដុលរបស់រដ្ឋាភិបាលកាលពីហ្នឹងចិនទទួលបានអីទៀតចិនទទួលបានការវិនិយោគ FDI ចូលទៅក្នុងរដ្ឋាភិបាលរបស់ប្រទេសចិនដែលបង្កើតការងារឲ្យយកលុយទៅឲ្យរដ្ឋាភិបាលចិនហើយបង់លុយទៅឲ្យរដ្ឋាភិបាលចិនទៀតហ្នឹងហើយគឺជាអត្ថប្រយោជន៍របស់គេដែលចិនក៏ធ្វើទីពីរគឺការក្តាប់សេដ្ឋកិច្ចសកលកំតិចគូប្រកួតប្រជែងដោយរដ្ឋមន្ត្រីយើងម្នាក់នេះភ្លេចឈ្មោះគាត់បាត់ហើយគាត់និយាយអំពីម្នាក់គាត់លក់ទឹកត្រីនៅកពតបន្តមកគាត់រកស៊ីនៅក្នុងកពតហ្នឹងគាត់រកស៊ីអត់ចំណេញគាត់ទៅលក់វៀតណាមឥឡូវគាត់ចែកចាយដល់ខេត្តដល់ស្រុកដល់វៀតណាមហើយនាំចេញទៅទៀតដោយសារតែវៀតណាមគាត់ផ្ដល់ជំនួយឧបត្ថម្ភសុំដើម្បីក្តោបក្តាប់សេដ្ឋកិច្ចណាមួយចឹងទៅយើងឃើញប្រទេសខ្លះងើបអត់រួចទេ SB ហ្នឹងអញ្ចឹងចិនដូចគ្នាដែរចិនចង់ក្តោបក្តាប់សេដ្ឋកិច្ចសកលកំទេចការប្រកួតប្រជែងបរទេសក្រុមហ៊ុនឡាណាក្រុមហ៊ុនប្រទេសអគ្គិសនីក្រុមហ៊ុនផលិតសូឡាណាมันបាច់មានទេសម្រាប់ពលរដ្ឋធម្មតាត្រេកអរសប្បាយរីករាយចំពោះតម្លៃផលិតផលដែលខ្លួនទទួលបានគឺវាស្ថិតនៅក្នុងកម្រិតទាបរឿងអីមិនសប្បាយចិត្តទៅទិញបានផលិតផលកម្រិតទាបទិញឡានជិះទាបទិញឧបករណ៍នេះទាបមកនេះទៀតអរគុណចិនទៅដែលចិនផលិតបានថោកប៉ុន្តែកុំភ្លេចថាចិនបានបំផ្លាញនៅ SME ឬក៏ប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនឬដែលពិភពលោកទៀមទាណាតែងតែទៀមទាឲ្យទទូចទៀតឲ្យចិនធ្វើពាណិជ្ជកម្មឲ្យមានតម្លាភាពកុំឲ្យធ្វើអញ្ចឹងងាប់ SME របស់គេហើយអញ្ចឹងវាទៅជាប្រទេសមួយដែលរកការផលិតអីមិនបានឬក៏
ប្រទេសមួយដែលពឹងផ្អែកទៅលើការនាំចូលឬក៏សេដ្ឋកិច្ចរបស់ខ្លួនវាត្រូវបានគេក្តោបក្តាប់យកចំណូលរកស៊ីបើកប្រាក់ខែមកគេប្រមូលយកនៅពួកគេអ្នកលក់ទំនិញយើងជាអ្នកធ្វើការប្រហែលប៉ុណ្ណឹងយល់ណាតែទៅជាមួយនឹងការក្តោបក្តាប់សេដ្ឋកិច្ចនេះគឺជារឿងដែលចិនរដ្ឋរបស់ចិនក៏ទទួលបានពីបង្កើតការងារស្ថិរភាពសង្គមទទួលបានពន្ធក្តោបក្តាប់សេដ្ឋកិច្ចរបស់ពិភពលោកហើយប៉ុណ្ណឹងក៏រុញច្រានបច្ចេកវិទ្យារបស់ខ្លួនទៅពិភពលោកឲ្យក្តោបក្តាប់គោលនយោបាយសកលរបស់ពិភពលោកផងដែរបើសិនមកចិនខ្លាចជាមហាអំណាចសេដ្ឋកិច្ចបើយើងនិយាយពីមហាអំណាចយើងនិយាយពីមហាអំណាចយើងនិយាយពីមហាអំណាចសុភាវុធយើងនិយាយពីមហាអំណាចសេដ្ឋកិច្ចចាអាពីរខ្លាំងដូចគ្នានៅមានរឿងច្រើនទៅទៀតអញ្ចឹងបើសិនជាបងប្អូនស្ដាប់ហើយឥឡូវចូលដល់12នាទីស្ដាប់ហើយបែបកុមារដ្ឋានហ្នឹងហើយបងប្អូនចាប់ផ្ដើមសម្លឹងមើលខ្លួនឯងច្រើនណាក្នុងការស្វែងរកភាពធន់នៃសេដ្ឋកិច្ចរបស់ខ្លួនពីព្រោះរឿងរបស់ប្រទេសនីមួយៗវាប្រៀបដូចជារឿងយករៀងផ្ទាល់ខ្លួនអញ្ចឹងបើសិនជាយើងយល់អំពីបញ្ហាទាំងអស់ហ្នឹងវាធ្វើឲ្យសេដ្ឋកិច្ចរបស់យើងសេដ្ឋកិច្ចផ្ទាល់ខ្លួនរបស់យើងវាមានភាពរឹងមាំយល់ពីខ្លួនឯងទៅយល់ពីសង្គមរួចជួយទៅសង្គមរួចអាហ្នឹងគឺជារឿងខ្លាំងមែនទែនហើយការបើយើងទៅសិក្សាស៊ីជម្រៅនៅក្នុងទសវត្សរ៍80នៅក្នុងឆ្នាំ1978តើតើជាមួយនឹងកំណែតម្រង់ប្រព័ន្ធនយោបាយសេដ្ឋកិច្ចរបស់ចិនតាមរយៈលោកតេងស៊ូពីងមានអ្នកខ្លះស្គាល់ហើយគេនិយាយឈ្មោះគាត់ឡើងសឹកបបេវត្តតើតើជាមួយនឹងកំណែតម្រង់នៃគោលនយោបាយសេដ្ឋកិច្ចសកលឬក៏ការកែប្រែសេដ្ឋកិច្ចដ៏ធំការបើកទំព័រថ្មីនៃសេដ្ឋកិច្ចរបស់ប្រទេសចិនយើងទៅសិក្សានៅពីចិនបានពីព្រោះដូចតែខ្ញុំជំរាបអញ្ចឹងណាចិនពីដើមមានតែកម្លាំងពលកម្មទេមានតែពីកម្លាំងពលកម្មទេហេតុអីក៏ចិនឥឡូវខ្លាំងដែរអញ្ចឹងហើយបានជាមានប្រទេសជាច្រើនរៀនសូត្រពីចិនគេគឺជាមនុស្សដែលរួចរាល់ស្រេចពាក្យថារួចរាល់ស្រេចខ្ញុំលើកឧទាហរណ៍តែខ្ញុំនិយាយឧទាហរណ៍លេងដូចអ្នកវិនិយោគជប៉ុនណាមកទស្សនកម្ពុជាគាត់ប្រាប់ឯកឧត្តមរដ្ឋមន្ត្រីសុនចន្ទថថាពលរដ្ឋប្រទេសកម្ពុជាចូលចិត្តលេងល្បែងចាំបានមិនមែនជាពាក្យដែលចេញពីខ្ញុំមាត់ខ្ញុំទេណាយើងស្ដាប់មកគឺសាមញ្ញណាហើយយើងថាប្រទេសអានេះក៏លេងដែរប្រទេសអានោះក៏ផឹកដែរអានឹងយើងនិយាយណាប៉ុន្តែកុំភ្លេចថាប្រទេសគេជាប្រទេសដែលរួចស្រេចស្អីគឺរួចស្រេចហើយថារចនាក៏រួចស្រេចធនធានមនុស្សក៏រួចស្រេចទីគេចង់វិនិយោគអីណាមួយហ្នឹងគឺគេមានធនធានមនុស្សរបស់គេរួចស្រេចហើយអស់ហើយត្រៀមរួចហើយមិនចាំបាច់ទៅបដិបដាទេយើងជាអ្នកដែលរកស៊ីយើងចង់ទៅបើកអាជីវកម្មនៅកន្លែងណាមួយយើងតែងតែមើលទៅលើធនធានមនុស្សទាំងអស់ហ្នឹងឯងតែមនុស្សទាំងអស់ហ្នឹងអាចចូលមកបម្រើការងារកន្លែងយើងបានអត់ខ្ញុំថាឡើយដល់ឧស្សាហកម្មធំទៅសិប្បកម្មដែលយើងគិតអំពីកម្លាំងពលកម្មរបស់មនុស្សហ្នឹងជំនាញរបស់មនុស្សហ្នឹងប្រាក់ខែរបស់មនុស្សហ្នឹងឥឡូវចិនប្រគួតប្រជែងចង់ខ្លាយទៅជាម្ចាស់ AI សហរដ្ឋអាមេរិកប្រគួតប្រជែងចង់ខ្លាយជាម្ចាស់ AI អាប្រទេសតូចតែវាយល់អំពីនិន្នាការហ្នឹងដូចវៀតណាមដូចថៃអីហ្នឹងគេត្រៀមខ្លួនរួចរាល់ហើយតែទៅជាមួយ AI គេមិនទៅធ្វើជាម្ចាស់ AI ប៉ុន្តែគេធ្វើជាកន្លែងដែលសមគួរនឹងឲ្យអាប្រទេសធំទាំងអស់ហ្នឹងមកវិនិយោគអញ្ចឹងគេទៅបដកគេបង្កើតច្បាប់ AI តាក់ទងជាមួយនឹងច្បាប់ការមុនគេមានច្បាប់តាក់ទងជាមួយ e-commerce digital online អស់ហើយនឹងយើងរកស៊ីនៅប្រទេសគេមិនបាច់បារម្ភឥឡូវគេមានច្បាប់ទៀតដែរតាក់ទងជាមួយនឹង AI អញ្ចឹង AI គេមានច្បាប់ក្នុងការគ្រប់គ្រងរបស់គេណាទៅលើការប្រព្រឹត្តបទល្មើសឬក៏រាប់ទុកថា1 2 3 4អញ្ចឹងទៅបន្តមកទៀតគេបន្តបណ្ដាធនធានមនុស្សរបស់គេដើម្បីតាក់ទាញឲ្យចិនដើម្បីតាក់ទាញឲ្យសហរដ្ឋអាមេរិកមកបង្កើត data center មកនៅក្នុងប្រទេសគេបង្កើតបានជាឱកាសការងារដែលទាញចំណូលរាប់ពាន់លានតែស្មើនឹង 10% នៃ GDP របស់គេដែលគេប៉ាន់ប្រមាណថាគ្រាន់តែការបង្កើតឱកាសការងារតាមរយៈ AI ហ្នឹងនឹងធ្វើឲ្យវៀតណាមឬក៏ធ្វើឲ្យថៃឬក៏សៀមហ្នឹងកើនចំណូលបន្ថែមរហូតដល់ទៅ 22,000 លានអូយស្មើនឹងពាក់កណ្ដាលនៃ GDP របស់យើងនេះគឺជារឿងរបស់ពិភពលោកគឺជាគោលនយោបាយសេដ្ឋកិច្ចតែវាទាមទារឲ្យយើងម្នាក់ស្វែងយល់ទោះបីយើងមិនតាន់ទៅដល់គេតែយើងរៀនសូត្រអំពីភាពធន់នៃសេដ្ឋកិច្ចរបស់ខ្លួនក៏ឆ្លើយតាក់ទងជាមួយនឹងសំណួរថារឿងធនាគារតាក់ទងជាមួយធនាគារគេរកស៊ីអីព្រោះធនាគារខ្លះមួយចំនួនឃើញបើកមកដូចជាមិនរកស៊ីទេបញ្ឈរជើងចោលមានការពង្រីកអីចឹងទៅពីប្រិយមិត្តដែលខ្ញុំបានឃើញសំណួររបស់គាត់សួរអំពីរឿងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ MFI ផងដែរថាហេតុអីក៏គ្រឹះស្ថានហិរញ្ញវត្ថុទាំងអស់ហ្នឹងគាត់អាចឡើងធ្វើជាធនាគារបានហើយយើងធ្លាប់មានអតីតគ្រឹះស្ថានហិរញ្ញវត្ថុធំៗដូចជា AC ដាហដ្ឋាកសិករឬក៏ស្ថាបនាហ្នឹងកាលពីមុនសិតតែ
micro rành thọ tê MFI đây chắc cả lái ní bông bồn ai tới đập chỉ muốn nâng cao chạy lệ cho bông nè chấm điên là tây tiệt để cột bàn thì vậy nhá là vậy là khi chấm điệp chung kẹp bông bồn cứ clay thì cứ tẹt tên chấm mùi nâng proponประบัติการล้างตัวที่ตัวนี้ที่มีการประดอนสวัสดิการชราตลอดแต่จนจุดสุดท้ายเวประตูต่อประสมัยมันเดินเครื่องซกหรือการซกไปได้ล้างตัวที่ตัวนี้เก็บเนี่ยให้มีเนี่ยคลาโรคซีมีเนี่ยคลาโรคซีตัวนี้ที่แต่ก็มีจำเนียงไอ้กระเตะทางตัวนี้ก็บังการมิโครรันทุหรือกับประกำใจโตทำไปไอ้มิโครรันทุทมติ่งให้ต่อมาที่มิโครรันทุทมมวยจมูกที่ก็จับน้ำรีบจำประกาศประปอนจับการประปอนกุบกรองบริษัทค่ะมวยตึกสะเล็บประชดปัดหมกผัดหมดนั้นน้องกลุ่มน้องนั่นคือทำไปเอาตัวนี้เกียร์ทมในเนื้อแข็งสกหรือในของสงติ่งกอดหยกเตยปีผู้ไปคลาตัวนี้เกียร์ทมคลากอดอดยกโดยบอกก็มาวิดีโอกันกระแดงนี่ก็สำลังมือแต่เลยมิโครหายโตแต่ก็มีประปอนกุบกรองบกเล็ดนังกาวิดีโอด้วยสารจึงก็อาจจะไม่จำนายลุยตะบงใดแต่เลยกาวิดีโอตั้งปีบกเล็ดตั้งปีประปอนกุบกรองตั้งปีประปอนฉบับตั้งปีเกียตั้งปีไอ้ก็ติงโยมักซับตัวใบหนึ่งใบคล้ายมันได้เป็นมีนดำนาการจีวกรรมแต่เลยปลากำชัยนั่งลุยหายสลายต่างๆอันนั้นแกะตัวจมูกนั่งถึงมิโครลานตัวนี้กี่อะไรยังใหญ่ไปถึงการประกาศตัวนี้กี่บัดบ่ตัวนี้กี่ชิดบ่เยอะให้รวมจมูกนั่งการบ่ตัวนี้กี่ในกรุงศกมาเคยอย่างเนี่ยครับบ่แต่หมดก็ยังแต่เนี่ยครับบ่ตัวนี้กี่ทมก็เกิดขึ้นได้มันได้ลือดาวปลากำชัยมีในตามภูมิศกไงไปโชว์เจ้าตามอะไรเกี่ยวกับสิ่งไอ้ก็ถือไอ้มันตั้งออเต้นะเข้มใจอยู่เลยในขนมมวยจำหน่ายเตะจังการประกาศบัตรบอตนิกีตามอย่างตนิกีจีดได้บัตรนิกีเป็นขนมสดขมายไปก็เป็นโชว์เลยโกกาใบที่มวยแต่จะอยู่เหมือนการอาสกรรมขนมการประดับประกำใจระบบหรือก็มันดำเนินการอาชีพกรรมระบบตนิกีได้มีนสลับได้ตัวบางอย่างมันสลับไปบางมั่งมันบางประดับประกำใจเตะบางมั่งมันตัวประมัญญาเตะหรือก็มีสกรรมมาเพียบติดตัวจ้ะมีสกรรมมาเพียบติดตัวให้ขนมสกรรมมาเพียบติดตัวนั่นที่ยังนึกจะใช้ขณีให้ได้ก็บางตัวนี้ให้มีสกรรมมาเพียบติดตัวอย่างเต็มจังตัวนี้ชิ้นก็ประกาศก็เมื่อคืนฮะเพื่อมันกรุบแหลกคันบอกฉบับหนึ่งคงประปอนทางไหนตัวปฏิกรรมจีทั้งcáiบัตรประกาศบัตรอย่างแต่ยังพลอกคืนก็ลองมาตัวนี้ชิ้นประกาศบัตรฉลามมวยที่แต่ต้นจมูกนั่นก็ว่าขาดดำต้นในไปได้ตัวนี้ชิ้นกดพิมพ์ประกาศดำลังในดำต้นเจะเปะปานมาแต่ตอนนี้กีนี่มวยตอนนี้กีประเด็นนี่มวยกูแต่เมียนต่างๆตัวบำรุงแต่ตามการกำหนดตระบอกตอนนี้กีจิตหนึ่งแต่ตอนนี้ก็รักกอดหัวสีขาวท่านกอดหัวสีขาวหรือกอดมันมีดำหนาการละอได้จังเนื้อไปแต่กอดกงวักขานในการดำหนาการดำหลังตามต้นต้นบำรุงตามแยกการกำหนดตระบอกตอนนี้กีที่กีกอดลุเจนแต่ตัวเนื้อสารเราได้ยังเคยตอนนี้กีมวยจำนวนมันลุเจนจะไปบัตรในคนชนะปีปอมไปปีแล้วก็น้องสองขมายก็โดยกันนี่นะที่ใบคือแต่ตัวอย่างเหมือนการตุบสกัดการเลี้ยงเลยแต่ยังเคยบางตรงนี้กีหมกเมียนแต่ชั่วโมงอย่างเตยเมียนแต่ชั่วโมงให้เมียนเพื่อจีบกรรมไม่ซะแต่ยังเคยการประกาศทำไมยังไงการประกาศทำไมยังไงเนี่ยนะอะไรยังเตยในใจเรื่องยังเตยในใจเรื่องแต่ในกีเกี่ยวกับสีให้แต่ในกีมาหนักมากตรงเพื่อไงครับแต่ปัจจัยบางแต่ในกีไปก็กีมันยกจิตตกหลักของการประดับประใจเป็นอย่างเต้การบางตัวนี้ก็จะมีประคุบน้องระบบเก็บเสียงอะไรอุติหอโดยจีบเนี่ยมีนมุ้ยก็เราซีในกรุงศกแม้จานก็มีกรุงหุ่นจานกรุงหุ่นบักวนนั้นก็ตะใจตัวนี้ก็ตัวบางตาการประคุให้ก็เธอก็รัฐเพียบบักวดใจชนเหมือนเดิมกรุงหุ่นก็เฉินเธอการใจชนเหมือนเดิมจึงเธอศึกษามีเพียบสมุกสมายให้ใจเกยให้อัตราการประบางกปูติดไปกล้าเนี่ยแต่ก็มีกลุ่มคนชราในจีสมปอนอย่างนั้นก็บางตัวนี้เกี่ยวกับไอ้ได้มาดองบางตัวนี้ก็เกี่ยวกับไอ้ในกลุ่มประหยัดปีประหยัดจีมุ้ยคือตัวบานประกำใจตัวบานประกำใจนะยกหมกประดาวประกำใจไอ้กลุ่มคนครูนไอ้นู้นกลุ่มคนไอ้มี3 ซับไซส์ซับมาไพ่หรือก็ดาวไปแล้วกลุ่มคนทมในโรคซีทมประกำใจมหาศาลสมบัติมันเห็นไหมบางตัวนี้เกี่ยวประดาวประกำใจไอ้กลุ่มคนครูนไอ้นั้นในกลุ่มกำลังเตียบอัตราการประเทียบให้ครูนั้นก็มีลักษณะเพียบตะเคียบรรทอที่ได้บวกจมูกต่างๆต้นระบบครูนั่นนะจังที่พอจำนวนบางตัวนี้ที่มันทำไปเคียโดยครูนั้นที่มวยสนามมวยจำไหลแต่cái thua haiนะให้cái thua haiในกลุ่มสุขภาพตัวนี้ที่มันก็ว่าได้ปีใบทมๆเนี่ยบานทัวเรื่องรายต่างๆให้สัตแต่ที่เนี่ยได้มีเกตยุมีเกชมูสัตแต่เนี่ยได้มีเพียบเวียบไว้ฉลาดในกลุ่มอาชีพกรรมนั่นคือเรื่องใดยังเคยคือก็หากมองทำไป
ដើមទុនដើម្បីខ្ចីខ្លួនឯងដើម្បីប្រមូលដើមទុនដើម្បីដោះស្រាយបញ្ហាហិរញ្ញវត្ថុទី2គឺដើម្បីបង្កើតនៅប្រព័ន្ធ ecology សេដ្ឋកិច្ចមួយដែលគាត់គួរមានយើងឧទាហរណ៍ថាមានអាជីវកម្មមួយធំសម្បើមគាត់បានបើកនៅផ្សារទំនើបធំណាផ្សារទំនើបធំហើយក្នុងផ្សារទំនើបរបស់គាត់ហ្នឹងក៏បានសហការជាមួយនឹងក្រុមហ៊ុនរាប់រយដាក់បញ្ចូលទំនិញរបស់ពួកគេនៅក្នុងទីតាំងផ្សាររបស់គាត់ជួរទីតាំងផ្សាររបស់គាត់ណាគាត់នេះក៏បង្កើតប្រព័ន្ធ ecology មួយដែលជាផ្នែកនៃ business strategy របស់គាត់យុទ្ធសាស្ត្រអាជីវកម្មឬយុទ្ធសាស្ត្រទីផ្សាររបស់គាត់ហ្នឹងទៅអានេះគឺនិយាយផ្នែកទូចណាយើងអត់និយាយទៅឧស្សាហកម្មអចលនទ្រព្យ condo បរិយាអីផ្សេងៗអា condo បរិយាក៏មានដែរអញ្ចឹងនៅពេលដែលគាត់បើកធនាគារមកគឺសម្រាប់តែសម្រួល cash flow សាច់ប្រាក់នៅក្នុងការទូទាត់វេប្រាក់ចាយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចនៅក្នុងផ្សារទំនើបរបស់គាត់ហ្នឹងរួមជាមួយនឹងការបង្កើតយុទ្ធសាស្ត្រក្នុងការទិញលក់ផងដែរតាមរយៈការផ្ដល់ប្រាក់កម្ចីតំណែងទាំងអស់ហ្នឹងដាក់នៅក្នុងផ្សារទាំងអស់ហ្នឹងងាយស្រួលក្នុងការខ្ចីទិញបង់លក់ប្រើប្រព័ន្ធធនាគាររបស់គាត់ធ្លាប់ដែរឃើញទេខ្ញុំជឿជាក់ថាធ្លាប់ឃើញមិនមែនអត់ធ្លាប់ឃើញទេបើកផ្សារទំនើបមកបើកធនាគារខ្លួនឯងមានបង់លក់ទៀតបើយើងវិលត្រឡប់ទៅប្រហែលជា10ឆ្នាំជាងមុនឬក៏20ឆ្នាំលេខបាត់នៅពេលដែលផ្សារទំនើបធំមួយចូលមកដល់ក្នុងប្រទេសកម្ពុជាគឺបានបង្រៀនរឿងមួយដល់ពលរដ្ឋប្រទេសកម្ពុជាច្រើនមែនទែនការបង់រំលើសគ្រឿងអេឡិចត្រូនិកឬក៏ការបង់រំលើសបរិក្ខារប្រើប្រាស់ក្នុងផ្ទះដែលមានតម្លៃថ្លៃពេលទៅដល់ផ្សារទំនើបរបស់គេឲ្យដាក់ពាក្យស្នើសុំបង់រំលោភធ្លាប់ជួបទេធ្លាប់ជួបមិនប្របាក់ប្រយោជន៍ហើយបើយើងនិយាយពីនៅក្នុងឧស្សាហកម្មអចលនទ្រព្យវិញក្រុមហ៊ុនខ្លះក្រុមហ៊ុនរយៈខ្លះដែលគ្រប់គ្រងនៅវិស័យអចលនទ្រព្យនៅក្នុងប្រទេសណាមួយតំបន់ណាមួយឬក៏នៅក្នុងប្រទេសកម្ពុជាអញ្ចឹងទៅគាត់បើកអភិវឌ្ឍគម្រោងបរិយាខុនដូធនាគារអីផ្សេងៗទៅគាត់មានធនាគារមួយក្នុងការដែលសម្រួលដល់អតិថិជនរបស់គាត់ព្រោះធនាគារនោះបម្រើដូចខ្ញុំនិយាយទី1គឺបម្រើឲ្យប្រាក់ខ្ចីរបស់គាត់ទៅខ្ចីគេវាថ្លៃបើកមកខ្ចីខ្លួនឯងមកខ្ចីខ្លួនឯងហើយឲ្យអតិថិជនខ្លួនឯងខ្ចីតខ្ចីគេយកមកសាងសង់នេះសាងសង់នោះអភិវឌ្ឍនេះអភិវឌ្ឍនោះព្រោះមានធនាគារខ្លួនឯងអត្រាការប្រាក់ទាបអតិធ្វើផ្ទះរួចហើយលក់ទៅឲ្យអតិថិជនទៅទិញនៅពេលដែលអតិថិជនទៅទិញទទួលបានអាការខ្លួនឯងទទួលបានការប្រាក់ទៅលើអាប្រាក់កម្ចីខ្លួនឯងខ្ចីទៀតព្រោះគាត់ផ្ដល់សេវាកម្ចីផ្ដល់សេវាបង់រំលោះផ្ទះកម្មកររាប់សែនអ្នកដាក់លុយនៅក្នុងធនាគាររបស់គាត់មានអ្នកផ្ញើប្រាក់មានបញ្ញាហើយមិនភ័យចាំបាច់ខ្វល់ខ្វាយខ្លាចធនាគារជាតិដកអាជ្ញាប័ណ្ណហើយចរន្តលុយនៅក្នុងខ្លួនឯងវិលចុះវិលឡើងនៅក្នុងតែសាច់ប្រាក់របស់គាត់ហ្នឹងអ្នកកម្មកររបស់គាត់ដាក់លុយនៅក្នុងហ្នឹងបុគ្គលិករបស់គាត់ដាក់លុយនៅក្នុងហ្នឹងអាហ្នឹងគឺបែបហ្នឹងអានេះគឺជារបៀបដែលគេធ្វើឲ្យគេរៀនសូត្រទៅតាមការធនាគារពាណិជ្ជរបស់បរទេសដែលឈានជើងចូលមកក្នុងស្រុកខ្មែរប្រសិនបើយើងឃើញជនជាតិកូរ៉េមករកស៊ីនៅក្នុងស្រុកខ្មែរច្រើនយើងក៏នឹងឃើញធនាគារកូរ៉េបើសិនជាយើងឃើញជនជាតិចិនមករកស៊ីនៅក្នុងស្រុកខ្មែរច្រើនយើងនឹងឃើញធនាគាររបស់ជនជាតិចិនហើយបើសិនជាយើងឃើញជនជាតិថៃកាលពីមុនយើងមានធនាគារក្រុងស៊ីឥឡូវក៏នៅតែមានដែរយើងឃើញវត្តមានធនាគារក្រុងស៊ីនៅក្នុងប្រទេសកម្ពុជាដូចគ្នាដែរហើយតបមកយើងឃើញធនាគាររបស់ប្រទេសវៀតណាមព្រោះមានឈ្មោះរកស៊ីនៅក្នុងវៀតណាមក៏នៅក្នុងប្រទេសកម្ពុជាដែរអញ្ចឹងអានេះគឺជារូបភាពនៃធនាគារធំៗដែលគេបង្កើតមកដើម្បីប្រមូលប្រាក់ដើម្បីផ្ដល់ភាពងាយស្រួលក្នុងការផ្ទេរប្រាក់ពីប្រទេសកម្ពុជាទៅប្រទេសមួយទៀតនៃជនជាតិគេដែលមករកស៊ីហើយនឹងផ្ដល់កម្ចីទៅឲ្យជនជាតិគេដែលរកស៊ីស្របច្បាប់នៅក្នុងប្រទេសរបស់គេអានោះគឺជាការបង្កើតប្រព័ន្ធគ្រប់គ្រងសេដ្ឋកិច្ចឬក៏ប្រព័ន្ធគ្រប់គ្រងលំហូរទុនរបស់គេណាដែលមិនឲ្យទៅណាឆ្ងាយដែលមានការគាំពៀពីរដ្ឋយើងមើលធម្មតាគឺធម្មតាតែបើយើងមើលអតីតដល់វាមានរឿងច្រើនយ៉ាងហ្នឹងទៀតពេលខ្លះពេលយើងអត់យល់ពីនេះយើងចិត្តល្អបើយើងមើលទៅយើងគឺចិត្តល្អមហាសាលហ្មងតែបើយើងមើលអំពីសកម្មភាពដែលគេឆ្លាតយល់ដឹងអំពីលំហូរសាច់ប្រាក់គ្មានពាក្យថាចិត្តល្អទេគ្មានពាក្យថាចិត្តល្អសម្រាប់ជនជាតិគេមកលើទឹកដីដែលយើងជាម្ចាស់ទឹកដីឬក៏គេបើកដំណើរការទេអាហ្នឹងគឺជារឿងរកស៊ីរបស់ធនាគារអាហ្នឹងឥឡូវយើងបានដឹងគ្រឿងធនាគារហ្នឹងណាធនាគារខ្លះទៀតគាត់បើកមកណាបងប្អូនសួរថាខ្ញុំឃើញបើកមកអត់មានធ្វើអីផងពេលខ្លះគាត់បើកមកសម្រាប់តែផ្ដល់ប្រាក់កម្ចីឲ្យក្រុមហ៊ុន4 10 20ហ្នឹងណាដែលខ្ញុំនិយាយមិនបាញ់ហ្នឹងបើជនជាតិកូរ៉េមកគាត់មានក្រុមហ៊ុន20ក្រុមហ៊ុនគាត់បើកមកសម្រាប់តែ20ក្រុមហ៊ុនរបស់ជនជាតិកូរ៉េចង់អ្នកណាធ្វើអីធ្វើទៅគាត់អត់ខ្វាយខ្វល់ទេចង់អ្នកណាទៅឲ្យប្រាក់កម្ចីអ្នកសុកអ្នកភូមិហ្នឹងគាត់មិនខ្វល់ទេហើយបើសិនជាជនជាតិចិនគេមានធនាគារអញ្ចឹងទៅអានោះគឺជារបបស្របច្បាប់ហើយបន្ទាប់មកនៅក្នុងសម័យឆ្នាំ2000ជាងដែលយើងឃើញកើតមាន scam នៅក្នុងស្រុកខ្មែរច្រើនណា
មានធនាគារពាណិជ្ជផ្សេងៗបានកាត់ឡើងលើរដ្ឋាភិបាលបានបង្កើតបន្ទាប់ពីរកឃើញប៉ុន្តែក៏មានប្រព័ន្ធវេប្រាក់មួយចំនួនមិនមែនជាធនាគារទេគឺ app វេប្រាក់មួយចំនួនដែលបានបង្កើតមកសម្រាប់ការលាងលុយឬក៏សម្រាប់ការផ្ទេរប្រាក់ដែលខុសច្បាប់យើងមិនដឹងថាប្រាក់គេមកពីណាទេជួនកាលទៅ app របស់គេស្របច្បាស់តែមាននៅក្នុងស្រុកខ្មែរច្រើនដូចគ្នាហើយបើប្រទេសខ្លះតាក់ទិនជាមួយនឹងប្រទេសចិនប្រទេសវៀតណាមមានការជួញដូរផ្សារហ៊ុនច្រើនណាក្រុមហ៊ុនដែលគាត់ចង់ធ្វើ manipulate បោកប្រាស់តាក់ទិនជាមួយនឹងផ្សារហ៊ុនការធ្វើរបាយការណ៍ឬក៏ការធ្វើបប្រតិបត្តិការខ្លាំងៗបង្ហាញជាតួលេខពិតប្រាកដគេបើកធនាគារធ្វើទៀតនោះយើងធ្លាប់ឃើញហើយណាព្រោះទៅតែកាត់ទោសអ្នកមានសទ្ធិនីវៀតណាមមួយនៅក្នុងឆ្នាំ2023ក៏2024ភ្លេចបាត់ហើយបងប្អូនចាំបានណានឹងសមាជិករដ្ឋាភិបាលរបស់ប្រទេសចិនម្នាក់ផងដែរនៅក្នុងក៏មាននៅក្នុងប្រទេសវៀតណាមក៏មានរដ្ឋសមាជិករដ្ឋាភិបាលរបស់ប្រទេសវៀតណាមដែរសិតតែរឿងដែលកើតមានណាអញ្ចឹងពេលដែលបងប្អូនឃើញធនាគារមួយចំនួនឧទាហរណ៍ធនាគារក្រុងស្រីរបស់សៀមអញ្ចឹងទៅប្រកាន់គឺគេបើកសម្រាប់ការផ្ដោតប្រាក់កម្ចីការវេប្រាក់របស់ពលរដ្ឋគេដែលមហោស៊ីនៅក្នុងស្រុកខ្មែរដែលមានក្រុមហ៊ុនទៅប្រមាណទៅវាគ្រប់គោលការណ៍របស់គេអញ្ចឹងទៅអ្នកខ្លះទៀតគេបើកមកសម្រាប់តែការបង្កើតប្រព័ន្ធអេកូឡូស៊ីហិរញ្ញវត្ថុណាមួយដើម្បីគ្រប់គ្រងហោទុនហោប្រភពទុនដោះស្រាយវិបត្តិហិរញ្ញវត្ថុរបស់ខ្លួនឯងហើយទទួលបានប្រាប់ចំណូលពីនឹងទៅទៀតទៅដោយសារតែប្រទេសដែលកំពុងអភិវឌ្ឍវាសម្បូរធនាគារមានអ្នកទៅរកស៊ីធនាគារបើកធនាគារមកដើម្បីតែសម្រាប់តែទីគេទិញដូចញឹកខ្ញុំនិយាយមិញការប្រើប្រាក់កម្ចីខ្នាតតូចបើមកសម្រាប់តែមីក្រូទិញទៅមីក្រូខ្លះធ្វើឡើងក៏សម្រាប់តែធនាគារធំទិញផងដែរដើម្បីឲ្យពួកគេទទួលបាននៅទុនវិនិយោគកាន់តែធំបន្ថែមទៅទៀតនេះគឺជាអ្វីដែលខ្ញុំជម្រាបជូនបងប្អូនតាក់ទងជាមួយនឹងវិស័យធនាគារបែបកំសាន្តមិនស៊ីជម្រៅតែធ្វើឲ្យបងប្អូនងាយយល់រាល់ទស្សនៈទាំងអស់វាគ្រាន់តែជាទស្សនៈរបស់បុគ្គលមិនឆ្លុះបញ្ចាំងពីទស្សនៈនិន្នាការនយោបាយឬក៏និន្នាការអង្គការលេខណាមួយនោះទេឬក៏ស្ថាប័នណាមួយទេមានត្រូវនឹងខុស complete comment នៅពេលដែលស្ដាប់មកទិដ្ឋិជាខ្លាំងស្ដាប់មកមិនត្រូវខ្លាំងប្រាប់មកវិញថាខុសអីហើយចង់ចែកចាយអីខ្ញុំរីករាយទទួលស្គាល់នឹង pin comment របស់អ្នកទាំងអស់គ្នានៅលើវីដេអូរបស់ខ្ញុំដូចដែលខ្ញុំធ្លាប់ធ្វើរាល់ដងប្រសិនបើវិជាកង្វះខ្វះខាតរបស់ខ្ញុំមែនទែនឬក៏ប្រសិនបើជាទស្សនៈបន្ថែមទៀតឬក៏ផ្នែកបន្ថែមទៀតក្នុងការរករកស្វែងយល់សម្រាប់បញ្ញាបាធិរបស់អ្នកស្ដាប់ផ្សេងសូមបញ្ជាក់ណាសូមកុំប្រើពាក្យអសុរោះពីព្រោះខ្ញុំមិនត្រូវការការជជែកតស៊ូមតិដែលមានភាពអសុរោះឬហិង្សាទេខ្ញុំទទួលដឹងថាទស្សនៈរបស់អ្នកទាំងអស់គ្នាសិតតែសមស្របនិងមានតថៈរួមជាមួយនឹងមូលហេតុច្បាស់លាស់ណាមួយទៅតាមបទពិសោធន៍និងចំណេះដឹងរបស់អ្នករាល់គ្នាសូមអរគុណសូម